សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តភិក្ខុការបរិភោគនៅអាហារស្រស់ឬក្រៀមមិនគប្បីឲ្យឆ្អែតជ្រុលទេគប្បីជាអ្នកមានពោះធូរមានអាហារដល់ល្មមមានស្មារតីវាចេញភិក្ខុឈប់បរិភោគ4 5ពំនូនក្នុងការជាតិឆ្អែតហើយគប្បីផឹកទឹកនេះជាការល្មមដល់កិរិយានៅជាសុខនៃភិក្ខុអ្នកមានចិត្តស្លងទៅរកព្រះនិព្វានភិក្ខុស្លៀកដណ្ដប់នៅចីវរជាកបិយៈប្រយោជន៍ត្រឹមតែការពារត្រជាក់ជាដើមនេះជាការគួរដល់កិរិយានៅជាសុខនៃភិក្ខុអ្នកមានចិត្តស្លងទៅរកព្រះនិព្វានកាលភិក្ខុអង្គុយដោយភ្នែនភ្លៀងមិនស្រក់ត្រូវត្រង់ជង្គង់ទាំងពីរនេះជាការគួរដល់កិរិយានៅជាសុខនៃភិក្ខុអ្នកមានចិត្តស្លងទៅរកព្រះនិព្វានបុគ្គលណាបានឃើញសុខថាជាទុក្ខបានឃើញទុក្ខថាជាគ្រឿងចាក់ដោតដោយកូនសការជាប់ជំពាក់មិនមានក្នុងចន្លោះនៃសុខនិងទុក្ខទាំងពីរបុគ្គលនោះគប្បីជាប់ក្នុងលោកដូចម្តេចគប្បីមានដោយកិលេសដូចម្តេចបានបុគ្គលមានសេចក្តីប្រាថ្នាអាក្រក់ជាអ្នកខ្ជិលច្រអូសមានការព្យាយាមថោកទាបជាអ្នករៀនសូត្រតិចមិនអើពើចំពោះធម៌និងវិន័យសូមកុំមានក្នុងសំណាក់ខ្ញុំក្នុងកាលណាណាឡើយប្រយោជន៍អ្វីដែលអវាទក្នុងលោកគប្បីមានដល់បុគ្គលនោះដោយបការៈដូចម្តេចម្យ៉ាងទៀតបុគ្គលអ្នកចេះដឹងច្រើនមានប្រាជ្ញាជាគ្រឿងទំលីកិលេសតាំងមាំក្នុងសិលប្រកបរឿយៗនៅចិត្តតាមសមថៈសូមថិតនៅសូមបីលើក្បាលនៃខ្ញុំបុគ្គលណាមានចិត្តប្រកបរឿយៗនៅធម៌ជាគ្រឿងយឺតយូរត្រេកអរចំពោះធម៌ជាគ្រឿងយឺតយូរបុគ្គលនោះឈ្មោះថាឃ្លាតចាកព្រះនិព្វានជាទីខ្សែមចាកយោគៈដ៏ប្រសើរបុគ្គលណាលះបង់នៅធម៌ជាគ្រឿងយឺតយូរត្រេកអរក្នុងធម៌ជាផ្លូវមិនយឺតយូរបុគ្គលនោះឈ្មោះថាត្រេកអរនឹងព្រះនិព្វានជាទីខ្សែមចាកយោគៈដ៏ប្រសើរព្រះអរហន្តទាំងឡាយនៅក្នុងទីណាទោះបីស្រុកឬព្រៃទោះបីទំនាបឬទីទួលទីនោះឯងជាទីគួរត្រេកអរជនអ្នកស្វែងរកកាមរមែងមិនត្រេកអរក្នុងព្រៃជាទីគួរត្រេកអរទេពួកបុគ្គលអ្នកប្រាសចារិកៈទើបត្រេកអរព្រោះពួកលោកទាំងនោះមិនមែនជាអ្នកស្វែងរកកាមបុគ្គលឃើញអ្នកប្រាជ្ញាជាអ្នកពោលសង្កត់សង្កិនជាអ្នកបង្ហាញទោសដោយគេបង្ហាញនៅកំណប់ទ្រពគួរគប់រកអ្នកប្រាជ្ញាមានសភាពដូច្នោះការបើបុគ្គលគប់រកអ្នកប្រាជ្ញាប្រកបដូច្នោះសេចក្តីប្រសើររមែងមានសេចក្តីអាក្រក់ពុំមានទេបុគ្គលណាទូនមានព្រៀនប្រដៅហាមឃាត់គេចាក់អសប្បុរិសធម៌បុគ្គលនោះរមែងជាទីស្រឡាញ់របស់ពួកសប្បុរសតែមិនជាទីស្រឡាញ់របស់ពួកអសប្បុរសទេព្រះពុទ្ធមានព្រះភាកមានចក្ខុបានសម្ដែងធម៌ដល់បុគ្គលដទៃនាការធម៌ដល់ព្រះអង្គសម្ដែងខ្ញុំមានសេចក្តីត្រូវការផ្ចង់សោតតបសាទការស្ដាប់របស់ខ្ញុំនោះមិនអត់អំពើទេព្រោះខ្ញុំជាអ្នកមិនមានអសវៈរួចស្រឡះហើយខ្ញុំមិនមានការតាំងចិត្តចំពោះពុពេនិវាសានុសតិវិជា
ឬទៅបច្ចខវិជាឡើយខ្ញុំមិនមានការតាំងចិត្តចំពោះចេតោបរិយៈវិជាអិទ្ធិវិធៈវិជាចតោបបាតវិជានិងសេចក្តីបរិសុទ្ធនៃសោតធិឡើយព្រះតេរៈឈ្មោះឧបទេសៈខ្ពង់ខ្ពស់ដល់ប្រាជ្ញាទៅកោថ្មីថ្មីដណ្ដប់សង្ឃាដីអាស្រ័យនៅក្រោមម្លប់ឈើចម្រើនឈានសាវករបស់ព្រះសម្មាសម្ពុទ្ធចូលកាន់ឈានមិនមានវិតកៈប្រកបដោយតន្ហីភាពដ៏ប្រសើរក្នុងខណៈនោះឯងភ្នំថ្មមិនកំរើកឋិតនៅនឹងថ្កល់យ៉ាងណាភិក្ខុព្រោះអស់ទៅនៃមោហៈក៏មិនញាប់ញ័រដូចភ្នំយ៉ាងនោះដែរខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់មិនត្រេកអរនឹងការរស់នៅខ្ញុំជាបុគ្គលដឹងខ្លួនមានស្មារតីខ្ជាប់ខ្ជួនទំនាយចោលនៅរាងកាយនេះខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់ឡើយដោយអ្នកស៊ីឈ្នួលទន្ទឹងទៅការអស់ទៅនៃថ្ងៃមរណៈនេះឯងរមែងមាននៅក្នុងការទាំងពីរមរណៈមិនមែនមានតែក្នុងការខាងក្រោយឬខាងមុខទេអ្នកទាំងឡាយចូលប្រតិបត្តិអ្នកទាំងឡាយចូលកុំវិនាសកុំឲ្យខណៈប្រព្រឹត្តកន្លងអ្នកទាំងឡាយចូលគ្រប់គ្រងខ្លួនឲ្យដូចជានគរត្រង់ទីប្រទល់ដែនដែលគេគ្រប់គ្រងទាំងខាងក្នុងទាំងខាងក្រៅកុំឲ្យខណៈប្រព្រឹត្តកន្លងឡើយឡាក់ព្រះសាស្តាខ្ញុំបានបំរើហើយតណ្ហាជាគ្រឿងនាំទៅកាន់ភពខ្ញុំក៏បានដកចេញហើយអ្នកទាំងឡាយចូលញ៉ាំងសេចក្តីមិនប្រមាទឲ្យបរិបូរនេះជាពាក្យព្រៀនប្រដៅរបស់ខ្ញុំឥឡូវនេះខ្ញុំនឹងបរិនិព្វានខ្ញុំជាបុគ្គលផុតស្រឡះចកិលេសកាមទាំងអស់ហើយចំណែករឿងទាក់ទងនឹងកតញ្ញូកតវេទីគឺអ្នកដឹងឧបការៈគុណតែអ្នកដទៃធ្វើឲ្យដល់ខ្លួនមានចរិតទុកថាព្រះសារិបុត្រប្រកាសកតិគុណថាជាអ្នកមានកតញ្ញូកតវេទីរោគអ្នកស្មើគ្មានដូចមានរឿងដំណាលទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃព្រាហ្មណវគ្គក្នុងរឿងព្រះសារិបុត្របញ្ជាក់ថាចាប់តាំងពីលោកបានស្ដាប់ធម៌អំពីអសជីធេបានធម្មចក្ខុគឺសោតាបតិផលនិងបានបួសជាភិក្ខុហើយលោកបានជ្រាបដំណឹងថាព្រះអសជីធេជាអាចារ្យនៅក្នុងទិសណាមុននឹងសឹងលោកថ្វាយបង្គំទៅទិសនោះហើយសឹងងាកសេរសាទៅទិសនោះភិក្ខុទាំងឡាយដែលមិនដឹងរឿងសម្គាល់ថាលោកនមស្ការទិសតាមលទ្ធិរបស់ពួកព្រាហ្មណ៍មជ្ឈតិធេការជ្រាបដល់ព្រះបរមសាស្តាព្រះអង្គត្រាស់ឲ្យហៅព្រះធរៈមសួរលោកទ្រង់ស្ដាប់ពាក្យក្រាបទូលរបស់ព្រះសារិបុត្រហើយត្រាស់ឆ្លើយថាសារិបុត្រមិនបានថ្វាយបង្គំទិសតែលោកនមស្ការព្រះអសជីជាអាចារ្យហើយត្រាស់ទូលមានថាប្រជាពុទ្ធបរិស័ទដឹងច្បាស់ធម៌ដែលព្រះបរមសាស្តាសម្ដែងឲ្យអំពីអ្នកណាគួរអ្នកមស្ការអ្នកនោះដោយគោរពដោយព្រាមបូជាភ្លើងដូច្នោះម្យ៉ាងទៀតមាននៅក្នុងអត្ថកថាគម្ពីរធម្មបទនៃបណ្ឌិតវគ្គក្នុងរឿងព្រះរាធទេបញ្ជាក់ថាលោកបានអនុគ្រោះរាធព្រាហ្មណ៍ដែលមានអាយុច្រើនត្រកាបួសតែមិនមានភិក្ខុណាអនុគ្រោះឲ្យបួសជាភិក្ខុបានត្រឹមតែហេតុដែលលោករលឹកនឹកដល់ឧបការៈគុណរបស់រាធព្រាហ្មណ៍ធ្លាប់ប្រគេនបិណ្ឌបាតដល់លោកត្រឹមតែមួយវែកប៉ុណ្ណោះពេលដែលលោកចូលទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះលោកក៏អនុគ្រោះឲ្យរាធព្រាហ្មណ៍បានបួសដោយសេចក្តីពេញចិត្ត
និងរឿងមួយទៀតដែលចាត់ទុកថាជាឧទាហរណ៍សម្ដែងសេចក្តីដឹងគុណដល់ខ្ពង់ខ្ពស់បំផុតគឺការប្រោសញោមស្រីរបស់លោកដែលជាមច្ឆាទិដ្ឋិមិនជ្រះថ្លាក្នុងព្រះពុទ្ធសាសនាឲ្យបានជាសម្មាទិដ្ឋិគឺមានការជល់ត្រូវកើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនារហូតបានអចលសទ្ធាគឺមានការជ្រះថ្លាមិនញាប់ញ័រហេតុការនៃរឿងនេះមានមុនលោករំលត់ខណ្ឌចូលកាន់ព្រះនិព្វានហេតុការចិត្តបរិដពានរបស់ព្រះសារិបុត្តទេមានចារឹកទុកក្នុងអធិកថាគម្ពីរសារថាបកាសិណីដែលជាអធិកថាអធិប្បាយបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈនិងក្នុងអធិកថាគម្ពីរសុមង្គលវិលាសិណីអធិកថាទីឃនិកាយមហាវគ្គនៃមហាបរិនិព្វានសូត្រសម្ដែងអំពីរឿងប្រព្រឹត្តទៅក្នុងពេលចិត្តបរិនិព្វានមានសេចក្តីថាលុះដល់ពេលចេញវស្សាហើយព្រះមានប្រភាពបានជាងចេញចាក់ស្រុកវេលវណ្ណក្រៀមហើយយាងបញ្ច្រាសត្រឡប់មកតាមផ្លូវដើមដោយទ្រង់ព្រះតម្រិះថាតថាគតនឹងយាងទៅក្រុងសាវត្ថីហើយបានយាងទៅរហូតដល់ក្រុងសាវត្ថីនិងទ្រង់ចូលទៅគង់សម្រាកនៅវត្តជេតពនឯព្រះធម្មសេនាបតីសិរីបុណ្យបានចូលទៅគាល់ថ្វាយបង្គំព្រះមានព្រះភិយាហើយទៅចេញទៅសម្រាកក្នុងទីសម្រាកពេលថ្ងៃមួយកាលពួកកូនសិស្សទៅសម្ដែងសេចក្តីគោរពចំពោះលោកនិងលាត្រឡប់ទៅហើយទើបលោកបោះច្រាសទីសម្រាកពេលថ្ងៃនឹងការកំរើកស្បែកចុះលាងជើងហើយក៏អង្គុយចូលផលសមាបត្តិលោកលោកចេញចាកសមាបត្តិតាមកំណត់ហើយលោកកើតបរិវិតកៈឡើងថាព្រះពុទ្ធជាម្ចាស់នឹងអគ្គសាវកនោណាបរិនិព្វានមុនហើយលោកជ្រាបថាអគ្គសាវកបរិនិព្វានមុនទើបលោកបានពិចារណាមើលអាយុសង្ខាររបស់លោកនឹងបានជឿថាអាយុសង្ខាររបស់យើងប្រព្រឹត្តទៅបាន7ថ្ងៃទៀតប៉ុណ្ណោះហើយលោកគិតថាយើងនឹងបរិនិព្វានក្នុងទីណានោះតែបានពិចារណាឃើញថាព្រះរិហុលបានទៅបរិនិព្វានក្នុងឋានសួគ៌ជាន់តាវតឹងព្រះអញ្ញាកោដញ្ញទេបានទៅបរិនិព្វាននៅស្រះឆាត់តាន់យើងនឹងបរិនិព្វានទីណាទៅដោយលោកគិតដូច្នេះត្រឡប់ទៅត្រឡប់មកក៏លេចធ្លោកើតសេចក្តីស្លុតចិត្តដោយនឹកដល់ញោមស្រីថាញោមរបស់យើងបានជាមេត្តារបស់ព្រះអរហន្ត7រូបតែថាញោមស្រីមិនទាន់បានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយលោកពិចារណាមើលថាញោមស្រីរបស់យើងមានឧបនិស្ស័យឬទេក៏ដឹងថាញោមមានឧបនិស្ស័យនឹងបានសម្រេចសោតាបត្តមគ្គតែញោមស្រីនឹងបានត្រាស់ដឹងធម៌ដោយទេសនារបស់អ្នកណាក៏ឃើញថានឹងបានត្រាស់ដឹងដោយធម្មទេសនារបស់ខ្លួនមិនមែនដោយធម្មទេសនារបស់អ្នកដទៃបើយើងមានសេចក្តីខ្វល់ខ្វាយតិចតទៅក្នុងខាងមុខក៏នឹងមានអ្នករិះគន់ថាព្រះសារិបុត្រជាទីពឹងរបស់អ្នកដទៃបានជាច្រើនត្រឹមតែក្នុងថ្ងៃដែលលោកសម្ដែងសំចិត្តសូត្រប៉ុណ្ណោះក៏មានទេវតាសម្រេចព្រះអរហន្ត1000កោតចំណែកទេវតាដែលសម្រេចអ្នក3រាប់ប្រមាណមិនបានទោះបីក្នុងទីដទៃដទៃក៏មានអ្នកត្រាស់ដឹងជាច្រើនពួកអ្នកដែលបានទៅកើតក្នុងឋានសួគ៌ព្រោះជ្រះថ្លាចំពោះព្រះសារិបុត្រប៉ុណ្ណោះមានចំនួន80000ត្រកូលតែថាព្រះសារិបុត្រមិនអាចជួយញោមរបស់ខ្លួនឲ្យចេញចាកមច្ឆាទិដ្ឋិគឺការជួលខុសបាន
ព្រោះដូច្នោះយើងនឹងជួយដោះញោមស្រីឲ្យផុតចាកមច្ឆតិធិហើយយើងបរិណិព្វានក្នុងបន្ទប់ដែលយើងប្រសូតតាមលោកគិតសម្រាប់ចិត្តដូច្នេះហើយក៏គិតថាថ្ងៃនេះយើងនឹងទៅក្រាបទូលសូមការអនុញ្ញាតអំពីព្រះបរមសាស្តាហើយនឹងធ្វើដំណើរទៅស្រុកញោមទើបលោកប្រាប់ព្រះមហាចន្ទតិថាមនីលចន្ទៈលោកចូលប្រាប់ដល់ភិក្ខុ500រូបជាបរិវាររបស់យើងឲ្យត្រៀមបាត្រនឹងជាវរទុកថាព្រះធម្មសេនាបតីបំណងនៅទៅស្រុកនាលន្ទាអាណាខេតមគធៈក្នុងពេលឥឡូវនេះព្រះចន្ទតិបានធ្វើតាមពាក្យបង្គាប់របស់ព្រះធម្មសេនាបតីសិរីបុត្រជាបងប្រុសឯភិក្ខុទាំងឡាយបានស្ដាប់ពាក្យរបស់ព្រះមហាចន្ទតិក៏រក្សាសេនាសនៈទុកហើយបានកាន់បាត្រនឹងចីវរទៅរកព្រះសិរីបុត្រតិធិព្រះសិរីបុត្របានរក្សាសេនាសនៈបោកច្រាស់ទីកន្លែងសម្រាប់ពេលថ្ងៃនឹងឈរនៅត្រង់ទ្វារនៃទីសម្រាប់ពេលថ្ងៃនោះហើយសម្លឹងមើលទៅទីសម្រាប់ពេលថ្ងៃដែលគិតថាការដែលយើងឃើញលើកនេះជាលើកចុងក្រោយហើយយើងនឹងមិនបានត្រឡប់មកឃើញទៀតឡើយហើយលោកនរភិក្ខុ500រូបជាបរិវារទៅគាល់ព្រះមានព្រះភិយថ្វាយបង្គំហើយក្រាបទូលថាបងពិតព្រះអង្គដ៏ចម្រើនឥឡូវនេះខ្ញុំព្រះអង្គអស់អាយុកហើយកាលដែលខ្ញុំព្រះអង្គនឹងបានត្រឡប់មកថ្វាយបង្គំព្រះយុគលបាទរបស់ព្រះអង្គទៀតនោះមិនមានឡើយការថ្វាយបង្គំលើកនេះជាលើកចុងក្រោយរបស់ខ្ញុំព្រះអង្គជីវិតរបស់ខ្ញុំព្រះអង្គសន្តិចណាស់ការកន្លង7ថ្ងៃរាប់ពីថ្ងៃនេះតើខ្ញុំព្រះអង្គនឹងបោះបង់ចោលរាងកាយប្រៀបដូចជាការដាក់របស់ធ្ងន់សូមព្រះមេត្តាព្រះភិយទ្រង់អនុញ្ញាតដល់ខ្ញុំព្រះអង្គចុះពេលនេះជាពេលដែលខ្ញុំព្រះអង្គនឹងបរិណិព្វានខ្ញុំព្រះអង្គបានលះបង់អាយុសង្ខារហើយពាក្យក្រាបទូលលាបរិណិព្វានរបស់ព្រះសិរីបុត្រយ៉ាងនេះព្រះពុទ្ធទាំងឡាយនឹងមិនត្រាស់ព្រះវិចារជាពីនេះគឺបើប្រពន្ធទាំងឡាយត្រាស់ថាអ្នកជួលបរិណិព្វានចុះពួកមនុស្សមិនឆាតតិនឹងទេទៀតថាប្រពន្ធទាំងឡាយសរសើរសេចក្តីស្លាប់បើប្រពន្ធទាំងឡាយត្រាស់ថាអ្នកកុំបរិណិព្វានឡើយពួកមនុស្សមិនឆាតតិក៏នឹងពោលលើកតោងទេទៀតថាប្រពន្ធទាំងឡាយសរសើរគុណនៃវត្តៈសង្សារព្រោះដូច្នោះប្រពន្ធទាំងឡាយមិនត្រាស់ព្រះវិចារទាំងពីរយ៉ាងនេះដោយហេតុនេះព្រះមានប្រភិរបស់ជើងទាំងឡាយត្រាស់សួរថាមនីលសារិបុត្រអ្នកនឹងបរិណិព្វានក្នុងទីណាព្រះសិរីបុត្រក្រាបទូលថាបបពិតព្រះមានព្រះភិយខ្ញុំព្រះអង្គនឹងបរិណិព្វានក្នុងបន្ទប់ដែលខ្ញុំព្រះអង្គប្រសូតក្នុងស្រុករបស់ញោមគឺស្រុកនាលន្ទាព្រះអង្គព្រះមានព្រះភិយត្រាស់អនុញ្ញាតនឹងត្រាស់សរសើរព្រះធរៈថាមនីលសិរីបុត្រអ្នកចូលសម្គាល់កាលដ៏សមគួរចុះតែថាការដែលភិក្ខុទាំងឡាយនឹងបានឃើញភិក្ខុមានសភាពដូចជាអ្នកជាការក្រព្រោះដូច្នោះអ្នកចូលសម្ដែងធម៌ដល់ភិក្ខុទាំងឡាយសិនចុះព្រះសិរីបុត្រដឹងថាព្រះបរមសាស្តាទ្រង់បំណងនឹងការសម្ដែងធម៌ដោយមានការសម្ដែងរិទ្ធិជាខាងដើមរបស់លោកហើយទើបលោកថ្វាយបង្គំព្រះបរមសាស្តាហើយបានហោះឡើងទៅកាន់អាកាសកម្ពស់ប្រមាណមួយជួរថ្នោតហើយចុះមកថ្វាយបង្គំព្រះយុគលបាទរបស់ព្រះសាស្តាហើយបានហោះឡើងទៅកាន់អាកាសម្ដងទៀតកម្ពស់2ជួរដើមថ្នោតហើយត្រឡប់ចុះមកថ្វាយបង្គំព្រះយុគលបាទរបស់ព្រះសាស្តាទៀតដោយលោកបានធ្វើយ៉ាងនេះរហូតហោះទៅកម្ពស់ដល់7ដើមថ្នោតកាលព្រះសិរីបុត្របានសម្ដែងឥទ្ធិបដិហារយៈច្រើនរយប្រការ
ហើយប្ររូបធម្មកថាដែលលោកបានសម្ដែងធម៌ឲ្យកាយប្រកបក៏មានឲ្យកាយមិនប្រកបក៏មានប្រកបចំណែកក្រោមក៏មានឲ្យឃើញជាពលិះដួងច័ន្ទក្នុងវេលាដែលមិនឃើញកាយរបស់លោកក៏មានឲ្យឃើញជាពលិះព្រះអាទិត្យក៏មានឲ្យឃើញជាពណ៌របស់ភ្នំក៏មានឲ្យឃើញជាពណ៌របស់ទឹកក្នុងមហាសមុទ្រក៏មានឲ្យឃើញជាស្ដេចចក្រពត្តក៏មានឲ្យឃើញជាស្ដេចវេស្សវណ្ណមហារាជក៏មានឲ្យឃើញជាសកទេវរាជក៏មានឲ្យឃើញមហាព្រំក៏មានលុះលោកសំដែងបរិហារយៈច្រើនរយប្រការហើយទើបសំដែងធម្មកថាពុទ្ធបរិស័ទក្រុងសាវត្ថីទាំងអស់បានមកប្រជុំគ្នាមីដេដាស់ព្រះសារិបុត្រចុះចាកអាកាសមកថ្វាយបង្គំព្រះយគុលបាទរបស់ព្រះបរមសាស្តាហើយឈរក្នុងទីដ៏សមគួរព្រះបរមសាស្តាត្រាស់សួរថាមនាលសារិបុត្រធម្មបរិយាយនេះមានឈ្មោះដូចម្ដេចព្រះសារិបុត្រក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនធម្មបរិយាយនេះមានឈ្មោះថាសេហនិកៃលតៈព្រះអង្គព្រះបរមសាស្តាត្រាស់សរសើរថាល្អហើយសារិបុត្រធម្មបរិយាយនេះឈ្មោះសេហនិកៃលតៈជាការត្រឹមត្រូវល្អហើយព្រះសារិបុត្របានលាដៃដែលមានពណ៌ក្រហមដូចជ្រលលាក់ចេញទៅចាប់ព្រះបាទដែលមានអាការៈស្រដៀងនឹងខ្នងអណ្ដើកមាសរបស់ព្រះបរមសាស្តានិងត្រាបទូលថាបបពុតព្រះមានព្រះភិយាខ្ញុំព្រះអង្គបានបំពេញបារមីទាំងឡាយមកអស់មួយអសង្ខេកាប់និងមួយសែនមហាកាប់ក៏ដើម្បីបំណងនឹងបានក្រាបថ្វាយបង្គំនៅយុគុលបាទនេះរបស់ព្រះមានព្រះភិយាជាម្ចាស់សេចក្តីប្រាថ្នានោះរបស់ខ្ញុំព្រះអង្គបានសម្រេចហើយចាប់ផ្ដើមពីថ្ងៃនេះទៅការជួបនឹងព្រះមានព្រះភិយាដោយបដិសន្ធិទៀតមិនមានឡើយការស្និទ្ធស្នាលជាមួយនឹងព្រះមានព្រះភិយាជាម្ចាស់បានដាច់ទៅហើយខ្ញុំព្រះអង្គនឹងចូលកាន់នគរកែវបានដល់ព្រះនិព្វានដែលមិនចាស់មិនស្លាប់មានតែសេចក្តីស្ងប់គ្រប់ពេលសេចក្តីផ្សេងជានិច្ចមិនមានការតក់ស្លុតយ៉ាងណាមួយដែលជាដែននៃព្រះពុទ្ធទាំងឡាយជាច្រើនសែនព្រះអង្គបានយាងចូលហើយបើព្រះមានព្រះភិយាទ្រង់មិនពេញប្រតិអំពើណាមួយដែលមានដោយកាយវាចារបស់ខ្ញុំព្រះអង្គសូមព្រះមានព្រះភិយាទ្រង់ព្រះករុណាអត់ទោសដល់ខ្ញុំព្រះអង្គផងចុះបបិទ្ធព្រះអង្គដល់ចម្រើនពេលនេះជាពេលដែលខ្ញុំព្រះអង្គត្រូវក្រាបថ្វាយបង្គំលាហើយព្រះបរមសាស្តាត្រាស់ថាមនាលសារិបុត្រតថាគតបានអត់ទោសឲ្យដល់អ្នកហើយវត្ថុណាមួយដែលប្រព្រឹត្តទៅដោយកាយដោយវាចារបស់អ្នកដែលមិនជាទីពេញចិត្តរបស់តថាគតរមែងមិនមានឡើយឥឡូវនេះអ្នកចូលសម្គាល់កាលដ៏សមគួរចុះលោកព្រះមានព្រះភិយាត្រាស់នឹងព្រះសារិបុត្រទិដ្ឋេដែលថ្វាយបង្គំព្រះយុគលបាទរបស់ព្រះអង្គហើយក្រោកឡើងនោះមហាប្រតិពីគឺផែនដីដ៏ធំដែលអាចទ្រនៅភ្នំសេនីរុរាជនិងភ្នំហេមពាន្តទាំងភ្នំបរិភ័ណ្ឌដែលហាក់ដូចជាពោលថាថ្ងៃនេះខ្ញុំមិនអាចត្រួតត្រងគុណរបស់ព្រះសារិបុត្រទិដ្ឋេបានឡើយទើបបានសម្ដែងអាការៈរជួយញាប់ញ័ររហូតទៅដល់ទឹកត្រោផែនដីខាងក្រោមព្រមទាំងមហាប្រតិពីក្នុងខណៈនោះស្គតទើបក៏បន្លឺសំឡេងឡើងក្នុងអាកាសពពកក្រាស់ក៏តាំងឡើងភ្លៀងបោខពណ៌ក៏បង្អុលចុះមកព្រះមានព្រះភិយាត្រង់គង់លើធម្មេសនៈត្រង់ព្រះតម្រិះថានឹងឲ្យសារិបុត្រសម្ដែងរិទ្ធហើយស្ដេចក្រោកចាក់ធម្មេសនៈត្រង់ឈ្មោះព្រះភ័ក្រទៅកាន់ព្រះគន្ធកតយាងទៅប្រថាប់ឈរលើផែនបលាំងកែវមณีព្រះសារិបុត្រទិដ្ឋេបានធ្វើប្រតិសិន3ជុំហើយថ្វាយបង្គំព្រះមានព្រះភិយា
ទាំងខាងឆ្វេងទាំងខាងស្ដាំខាងមុខខាងក្រោយនិងក្រាបទូលថាខ្ញុំព្រះអង្គបានក្រាបចុះទីព្រះបាទរបស់ព្រះអនោមទេស័យសម្មាសម្ពុទ្ធជាម្ចាស់ក្នុងកាលកន្លងមកមួយអសង្ខេបកាប់និងមួយសែនមហាកាប់ហើយបានប្រាថ្នាដើម្បីសូមជួបព្រះអង្គសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គក៏បានសម្រេចហើយការឃើញរបស់ខ្ញុំព្រះអង្គក្នុងគ្រានេះជាគ្រាដំបូងចំណែកការឃើញព្រះអង្គពេលនេះជាគ្រាចុងក្រោយការដែលបានឃើញព្រះអង្គទៀតមិនមានឡើយព្រះអង្គតាមប្រតិរៈក្រាបទូលដូច្នេះហើយទើបធ្វើអัญជលីគឺប្រណម្យដៃថ្វាយបង្គំហើយចេញដំណើររហូតផុតទេសនវិស័យគឺឆ្ងាយលែងមើលឃើញលោកក៏បានត្រឡប់ងាកមកថ្វាយបង្គំហើយក៏រំលងផុតទៅព្រះមានព្រះភិយទ្រង់ព្រះករុណាស្ដេចយាងចេញមកនៅមុខប្រកតកតត្រាស់នឹងភិក្ខុទាំងឡាយថាអ្នកទាំងឡាយចូលជូនដំណើរបងប្រុសច្បងរបស់អ្នកទៅក្នុងពេលនោះបរិស័ទទាំង4គឺភិក្ខុនៃឧបាសកឧបាសិកាក្នុងវត្តចេតពនមហាវិហារវាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គចេញក្រៅពីនោះបានជូនដំណើរព្រះធម្មសេនាបតីសិរីបុត្រទាំងអស់គ្នាឯអ្នកនគរសាវត្ថីនាំគ្នាប្រកោប្រកាសថាព្រះសិរីបុត្របានក្រាបថ្វាយបង្គំទូលាព្រះសម្មាសម្ពុទ្ធទៅបរិនិព្វានពួកយើងនឹងត្រូវនាំគ្នាទៅមើលហើយបានចេញមកមីដេដាស់ទ្វារធំរបស់នគរសាវត្ថីមិនត្រឹមល្មមដល់មនុស្សទាំងឡាយមនុស្សទាំងឡាយបានកាន់ផ្កាឈើនិងគ្រឿងក្រអូបជាដើមចេញមកអំពីក្រុងសាវត្ថីហៀពោពាសនឹងនាំគ្នាស្រែកយំរំសាយសក់ដែលជាប់តាមប្រធារៈទៅព្រមជាមួយនឹងពលពាក្យពេជ្រាប្រការមានជាដើមដូចនេះថាពួកយើងការសួរថាព្រះធម្មសេនាបតីអ្នកមានបញ្ញាច្រើននៅទីណាពួកយើងនឹងទៅរកនរណានឹងថ្វាយគ្រឿងសក្ការៈបូជាដល់នរណាព្រះធរៈកំពុងចេញដំណើរទៅហើយព្រោះហេតុដែលព្រះសិរិបុត្រទេជាអ្នកមានបញ្ញាច្រើនទើបបានទូលមានមហាជនថាផ្លូវនេះជាផ្លូវដែលបុគ្គលទាំងពួងកន្លងរំលងទៅមិនបានសូមអ្នកទាំងឡាយចូលឈប់នៅទីនេះអ្នកទាំងឡាយកុំប្រមាថចំពោះព្រះបរមសាស្តាលោកពលដូច្នេះហើយក៏ប្រាប់ឲ្យអ្នកនគរសាវត្ថីទាំងនោះត្រឡប់ទៅវិញចំណែកលោកបានចេញដំណើរតទៅព្រមដោយភិក្ខុទាំងឡាយជាបរិស័ទរបស់ខ្លួនបុគ្គលទាំងនោះនាំគ្នាស្រែកយំជាប់តាមនិយាយរៀបរាប់ថាកាលមុនលោកម្ចាស់ទៅហើយនឹងត្រឡប់មកវិញតែការទៅលើកនេះជាការទៅមិនត្រឡប់មកទៀតឡើយព្រះធរៈក៏ប្រាប់ឲ្យអ្នកទាំងនោះត្រឡប់ទៅដោយពលទូលមានថាសូមអ្នកទាំងឡាយចូលកុំប្រមាថធម្មតាសង្ខារទាំងឡាយជារបស់មិនទៀងយ៉ាងនេះក្នុងការធ្វើដំណើរទៅស្រុកនាលន្ទារបស់ព្រះធម្មសេនាបតីសិរីបុត្រលើកនេះលោកបានសង្គ្រោះបុគ្គលទាំងពួងទៅតាមលំដាប់ផ្លូវដោយលោកសម្រាប់ពេលជប់មួយកន្លែងមួយយប់ប៉ុណ្ណោះនឹងលោកធ្វើដំណើរបាន7ថ្ងៃទើបទៅដល់ស្រុកនាលកៈដែលជាស្រុកកំណើតរបស់លោកក្នុងវេលាល្ងាចនឹងបានឈរនៅក្បែរគល់ជ្រៃដែលនៅចិត្តនឹងទ្វារស្រុកញោមស្រីរបស់លោកក្នុងគ្រានោះក្មួយប្រុសរបស់ព្រះសិរីបុត្រឈ្មោះឧបរេវតៈបានចេញទៅក្រៅផ្ទះលោកឃើញព្រះធរៈក៏ចូលទៅរកបានថ្វាយបង្គំព្រះសិរីបុត្រឧបរេវតៈលោកយាយរបស់អ្នកនៅផ្ទះឬទេឧបរេវតៈឆ្លើយថាលោកយាយនៅក្នុងផ្ទះព្រះសិរីបុត្រអ្នកចូលទៅប្រាប់លោកយាយថាលោកអំមកដល់ទីនេះហើយបើលោកយាយសួរថាលោកអ៊ំមកធ្វើអ្វីអ្នកចូលប្រាប់ថាថ្ងៃនេះលោកអ៊ំនឹងមកសម្រាកនៅក្នុងផ្ទះយាយមួយយប់សូមឲ្យលោកយាយជួយចាត់ចែងបន្ទប់ដែលលោកអ៊ំប្រសូតនិងទីសម្រាកសម្រាប់ភិក្ខុ500រូបផង
ព្រះសារីបុត្រពលណែនាំដល់ឧបរិវតៈជាក្មួយប្រុសរីហើយក៏បញ្ជូនទៅឧបរិវតៈជ្រាបសេចក្តីនោះហើយក៏ត្រឡប់ទៅប្រាប់លោកយាយថាបបិទ្ធលោកយាយលោកអ៊ំរបស់យើងមកដល់ទីនេះហើយសារីព្រាហ្មណីសួរថាលោកអ៊ំរបស់ចៅនៅទីណាឧបរិវតៈនៅទ្វារស្រុកលោកយាយសារីព្រាហ្មអើឧបរិវតៈលោកមកតែម្នាក់ឯងឬមានអ្នកណាមកផងឧបរិវតៈមានភិក្ខុ500រូបមកជាមួយលោកផងសារីព្រាហ្មណីលោកមកធ្វើអីឯងដឹងទេកាលដែលសារីព្រាហ្មណីសួរដូច្នោះដោយត្រូវការចង់ដឹងថាព្រះសារីបុត្រមកក្នុងគ្រានេះដើម្បីអ្វីឧបរិវតៈឆ្លើយប្រាប់លោកយាយតាមពាក្យរបស់លោកអ៊ំប្រាប់មកគ្រប់យ៉ាងថាខ្ញុំមិនដឹងទេតែលោកអ៊ំបានប្រាប់ថានឹងសម្រាប់មួយយប់ឯសារីព្រាហ្មណីញោមស្រីរបស់ព្រះសារីបុត្រគិតដោយសេចក្តីឆ្ងល់ថាហេតុដូចម្តេចណោះទើបកូនប្រុសរបស់យើងឲ្យចាត់ចែងបន្ទប់ដែលប្រសូតនិងចាត់ចែងកន្លែងសម្រាប់ដល់ភិក្ខុទាំងឡាយច្រើនដូច្នេះកូនប្រុសរបស់យើងបានបួសហើយតាំងពីនៅកំឡោះរហូតទាល់តែចាស់ទៅហើយឥឡូវនេះប្រហែលជានឿយណាយនឹងការបួសបំណងនឹងសឹកទេដឹងលោកគិតដូច្នេះហើយក៏ឲ្យមនុស្សចាត់ចែងបន្ទប់ដែលប្រសូតនឹងទីសម្រាប់ភិក្ខុទាំង500រូបហើយឲ្យប្រទីបទុកឲ្យភ្លឺស្វាងនិងឲ្យឧបរិវតៈចេញទៅនិមន្តព្រះសារីបុត្រទៅព្រមទាំងភិក្ខុទាំងឡាយចូលមកក្នុងផ្ទះព្រះសារីបុត្របាននាំភិក្ខុទាំង500រូបឡើងទៅតាមគ្រឹះស្ថានរបស់ញោមស្រីហើយខ្លួនលោកចូលទៅបន្ទប់ដែលប្រសូតលោកអង្គុយក្នុងបន្ទប់ដែលប្រសូតហើយទើបប្រាប់ភិក្ខុទាំងឡាយឲ្យចូលទៅសម្រាកក្នុងទីដែលញោមស្រីឲ្យមនុស្សរៀបចំទុកឲ្យកាលភិក្ខុទាំងអស់ចូលកាន់ទីសម្រាកហើយអាពាធដ៏ខ្លាំងក្លាបានកើតឡើងដល់ព្រះថេរៈអាពាធនោះហៅថាបកខន្ធិកាពាធរោគធ្លាក់ឈាមមានទុក្ខវេទនាដ៏ខ្លាំងក្លាអាការៈរបស់រោគដែលកើតឡើងនោះធ្ងន់ធ្ងរណាស់គឺភិជាអ្នកមួយនាំចេញភិជាអ្នកមួយត្រូវនាំចូលទៅសារីព្រាហ្មណីឃើញអាការៈអាពាធរបស់កូនប្រុសហើយក៏គិតថាអាការៈជំងឺរបស់កូនប្រុសយើងធ្ងន់ធ្ងរណាស់ហើយទើបឈប់ផ្អែកនឹងធ្វើបន្ទប់របស់ខ្លួនដើម្បីរងចាំមើលអាការៈជំងឺដោយចិត្តអន្តេសាក្នុងគ្រានោះមហារាជទាំង4មើលឃើញព្រះសារីបុត្រដោយទិព្វចក្ខុដែលកំពុងអាពាធនៅលើគ្រែសម្រាប់បរិណិព្វានក៏នាំគ្នាមកដើម្បីសួរសុខទុក្ខនិងព្យាបាលរោគពីពៀនតែត្រូវព្រះថេរៈបដិសេធស្ដេចមហារាជក៏នាំគ្នាត្រឡប់ទៅវិញទាំងខកបំណងតពីនោះព្រះអិនក៏យាងមកតែត្រូវបានព្រះថេរៈបដិសេធកាលព្រះអិនត្រឡប់ទៅវិញស្ដេចសុយាមទេវរាជស្ដេចដុសិតទេវរាជស្ដេចសុនិមិត្តទេវរាជស្ដេចសុនិមិត្តវសវតីទេវរាជរហូតដល់ស្ដេចមហាព្រហ្មនាំគ្នាចូលមកដើម្បីសួរសុខទុក្ខនិងសូមឱកាសព្យាបាលតាមលំដាប់ព្រះថេរៈប្រាប់ថាមានអ្នកថែរក្សាហើយចំណែកនាងសារីព្រាហ្មណីឃើញទេវតាមកនឹងទៅមិនដាច់ចន្លោះមួយអង្គមួយអង្គសុទ្ធតែមានរស្មីអភិលល្អក្រៃលែងណាស់ចូលមកសំដែងគារវៈកិច្ចចំពោះព្រះថេរៈនាងមានសេចក្តីសង្ស័យថាទេវតាទាំងនោះជានរណាមកមានទុរៈអ្វីក៏ចូលទៅសួរអាការៈជំងឺនឹងព្រះមហាជនតធេថាកូនជនតះអាការៈអាពាធរបស់ឧបតិសៈបងប្រុសរបស់លោកដូចម្តេចខ្លះព្រះជនតះឆ្លើយថាមិនមានអ្វីទេញោម
ពេលនេះអាការៈរោគស្ងប់បន្តិចហើយនិងពេលនេះទំនេរអំពីអ្នកចូលមកសួរសុខទុក្ខសូមញោមចូលទៅសន្ទនាជាមួយបងឧបទេសកចុះព្រះមហាចន្ទធិពល5នឹងណែនាំនាងសារីព្រាហ្មណីលោកបានឱកាសដូចនោះហើយក៏ចូលទៅរកព្រះសារីបុត្រនិងសួរព្រះធិរៈថាកូនឧបទេសកពួកអ្នកដែលចូលមករកកូនគ្រាដំបូងនោះជានរណាព្រះសារីបុត្រពួកអ្នកចូលមកលើកទី1ជាពួកស្ដេចមហារាជទាំង4អង្គនាងព្រាហ្មណីកូនធំជាមហារាជទាំង4ទៀតឬចុះបន្ទាប់អំពីមហារាជទាំង4អង្គត្រឡប់ទៅហើយអ្នកណាបានមកជាលំដាប់ទី2ព្រះសារីបុត្រអ្នកមកជាលំដាប់ទី2គឺព្រះឥន្ទជាស្ដេចនៃទេវតាក្នុងឋានតាវត្តឹងញោមនាងព្រាហ្មណីហើយចុះអ្នកដែលមកបន្ទាប់អំពីព្រះឥន្ទជានរណាមើលទៅដូចជារុងរឿងហាក់ដូចជាគំនរភ្លើងដ៏ធំព្រះសារីបុត្រអ្នកនោះគឺស្ដេចមហាព្រហ្មនាងព្រាហ្មណីឧបទេសកកូនធំជាងស្ដេចមហាព្រហ្មទៅទៀតឬព្រះសារីបុត្រមហាព្រហ្មបានយកបណ្ដាញមាសមកទទួលព្រះសាស្តារបស់អាត្មាក្នុងពេលដែលទ្រង់ប្រសូតក្នុងលោកដាប់នោះបិតិគឺសេចក្តីឆ្អែតចិត្តការជ្រួតជ្រាបសពសារពាង្គកាយរបស់នាងសារីព្រាហ្មណីដោយនាងគិតប្រៀបធៀបថាកូនរបស់យើងមានអានុភាពដល់ម្លឹងចុះចំណាយព្រះបរមគ្រូរបស់កូនយើងនឹងមានអានុភាពយ៉ាងណាទៅព្រះសារីបុត្រតាមសង្កេតពិនិត្យគ្រប់ពេលពិចារណាឃើញថាបិតិសោមនស្សបានកាត់ឡើងដល់ញោមស្រីរបស់យើងហើយពេលនេះជាពេលដែលគួរសំដែងធម៌ទើបសួរថាញោមកំពុងគិតអ្វីនឹងនាងព្រាហ្មណីញោមគិតថាកូនរបស់យើងមានអានុភាពដល់ម្លឹងព្រះបរមគ្រូរបស់កូនយើងមានអានុភាពប៉ុណ្ណាទៅព្រះសារីបុត្រផ្ដើមសំដែងធម៌ដោយលើកព្រះពុទ្ធគុណជាច្រើនមកសំដែងថាញោមស្រីក្នុងការដែលព្រះបរមគ្រូរបស់យើងប្រសូតស្ដេចទ្រង់ចេញបួសត្រាស់ដឹងសំដែងព្រះធម្មចក្រមើលលោកធាតុបានកម្រើកញាប់ញ័រអ្នកដែលស្មើនឹងព្រះបរមគ្រូរបស់យើងដោយសិលសមាធិបញ្ញាវិមុតវិមុតតញ្ញទស្សនៈនោះមិនមានទេព្រះបរមគ្រូរបស់យើងនោះជាអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ដូច្នេះជាដើមនាងសារីព្រាហ្មណីបានស្ដាប់ព្រះពុទ្ធគុណកថាចប់ហើយក៏បានសម្រេចជាសោតបានគឺជាព្រះអរិយបុគ្គលថ្នាក់ទី1ព្រះសារីបុត្រគិតថាឥឡូវនេះយើងបានតបគុណញោមស្រីដោយគុណធម៌ដ៏មានតម្លៃគឺឲ្យញោមរួចផុតចាកមច្ឆាទិដ្ឋិដែលមានមកជាយូរហើយនោះបានជាការតបគុណដែលព្រះសម្មាសម្ពុទ្ធទ្រង់សរសើរចំណែកនាងសារីដូចជានឹកស្ដាយពេលវេលាកន្លងទៅដែលមិនបានពាល់ត្រូវនៅព្រះនិព្វានទើបពោលនឹងលោកជាបន្តថាកូនឧបទេសកយូរណាស់ហើយហេតុម្ដេចកូនទើបតែមកឲ្យអមតៈធម៌ដល់ម៉ែក្រោយពេលញោមស្រីបានលាត្រឡប់ចូលទៅសម្រាប់ហើយព្រះធរៈសួរព្រះជន្ទធិថាខណៈនេះជាពេលថ្មណាស់ហើយព្រះជន្ទធិឆ្លើយថាពេលនេះជាពេលជិតភ្លឺហើយព្រះសារីបុត្រក៏ប្រាប់ឲ្យប្រកាសសង្ឃមកប្រជុំគ្នាហើយឲ្យព្រះមហាជន្ទធិគ្រាកាយក្រោកឡើងអង្គុយនឹងពោលជាមួយភិក្ខុទាំងឡាយថាអ្នកមានអាយុទាំងឡាយកម្មណាដែលខ្ញុំធ្វើដោយកាយនិងវាចាមិនជាទីគាប់ចិត្តនៃអ្នកទាំងឡាយដែលនៅរួមជាមួយខ្ញុំអស់40